បាទគ្រប់ជំរាបសួរបងប្អូនណាថ្ងៃនេះគឺមានការបើកទូជូនភ្ញៀវឡានមួយគ្រឿងគឺប្រភេទឡាន Toyota Camry HSE ឆ្នាំផលិត2026បងប្អូនណាថ្មីមែនតើឡាននេះតែមានមួយគ្រឿងដំបូងនៅក្នុងប្រទេសកម្ពុជាយើងតែម្ដងណាឡាន Toyota Camry នេះផងដែរគឺនាំចូលមកពីសហរដ្ឋអាមេរិកលេខតួក៏របស់សហរដ្ឋអាមេរិកដែរឡាននាំចូលពីសហរដ្ឋអាមេរិកគឺយើងអាចសុំរួចពន្ធបានបងប្អូនណាចឹងឡាននេះយើងក៏នាំចូលមកពីសហរដ្ឋអាមេរិកគឺមានការសុំ CO បានបងប្អូនគឺតម្លៃលុយពន្ធអីយើងអាចធូរថ្លៃជាងឡានដែលយើងនាំចូលមកពីប្រទេសផ្សេងហ្នឹងពីច្រើនយើងគាត់ជាស្គាល់ថា Toyota គឺជាឡានរបស់ប្រទេសជប៉ុនប៉ុន្តែជាក់ស្ដែងគឺឡាននេះគឺនាំចូលមកពីសហរដ្ឋអាមេរិកតតែម្ដងបងប្អូនអូខេបងប្អូនណា